ជំរាបសួរនិងសូមស្វាគមន៍នាងខ្ញុំឈ្មោះអង្គការកែវហៈនាងខ្ញុំជាទីប្រឹក្សាដាក់ពាក្យសុំដែលមានអញ្ញាប័នថ្ងៃនេះយើងនឹងពិភាក្សាអំពីទីផ្សារធានារ៉ាប់រងសុខភាពពាក្យអង់គ្លេសថា Health Insurance Marketplace ការរ៉ាប់រងនៃការធានារ៉ាប់រងសុខភាពជួយទូទាត់ចំណាយថែទាំសុខភាពនិងការពារមនុស្សម្នាក់ៗពីការចំណាយថែទាំសុខភាព ដែលមានតម្លៃខ្ពស់ខ្លាំងពេកវិធីសាស្ត្រទូទាត់ចំណាយថែទាំសុខភាពនេះអាចខុសពីអ្វីដែលអ្នកធ្លាប់មានពីមុនមកច្បាប់ថែទាំតម្លៃសមរម្យ Affordable Care Act តម្រូវឲ្យគម្រោងធានារ៉ាប់រងភាគច្រើនបំផុតរ៉ាប់រងសេវាសុខភាពមូលដ្ឋានដូចជាការជួបវិជ្ជបណ្ឌិតការមានទារកការថែទាំអាសន្នថ្នាំតាមវិជ្ជបញ្ជា នឹងការថែទាំបង្ការឥតគិតថ្លៃដូចជាការចាក់ថ្នាំបង្ការនិងការធ្វើតេស្តពិនិត្យតាមដានច្បាប់ថែទាំតម្លៃសមរម្យបង្កើតទីផ្សារធានារ៉ាប់រងសុខភាពដែលជាកន្លែងមួយដែលមនុស្សម្នាក់ៗនឹងគ្រួសារអាចទៅទិញការធានារ៉ាប់រងសុខភាពនិងប្រៀបធៀបបណ្ដាលគម្រោងដោយផ្អែកតាមអត្ថប្រយោជន៍ដែលពួកវារ៉ាប់រងនិងចំណាយស្ថិតក្រោមគម្រោងវិធីនេះជួយអ្នកប្រើប្រាស់ឲ្យស្វែងរកឃើញគម្រោង មួយដែលបំពេញនូវតម្រូវការនិងថវិកាគ្រួសាររបស់ពួកគេប្រសើរបំផុតអ្នកនិងគ្រួសារអ្នកប្រហែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ទិញតាមរយៈទីផ្សារ Marketplace បានវាជាការងាយស្រួលណាស់ក្នុងការស្វែងរកថាតើអ្នកមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ឬអត់និងការចុះឈ្មោះអ្នកអាចចុះឈ្មោះនៅថ្ងៃនេះតាមអនឡាញ healthcare.gov.អ្នកក៏អាចតាក់ទងយើងខ្ញុំគ្រប់ពេលតាមលេខ 1-800-318-2596.សេវាទូរស័ព្ទនេះផ្តល់ជូនការីជំនាញចំនួន 150%និងបើក 24 ម៉ោង 7 ថ្ងៃក្នុងមួយសប្តាហ៍លើកលែងតែថ្ងៃឈប់សម្រាករបស់សហព័ន្ធសំខាន់ៗការីទាំងនេះ នៅទីនោះដើម្បីឆ្លើយសំណួររបស់អ្នកអំពីការធានារ៉ាប់រងសុខភាពដើម្បីចាប់ផ្ដើមឬបញ្ចប់ពាក្យសុំប្រៀបធៀបគម្រោងនិងដើម្បីជួយអ្នកចុះឈ្មោះអ្នកក៏អាចស្វែងរកអ្នករុករកជំនាញទីប្រឹក្សាដាក់ពាក្យសុំដែលមានអញ្ញាប័នឬអ្នកផ្ដល់ជំនួយចុះឈ្មោះផ្សេងទៀតក្នុងសហគមន៍របស់អ្នកដែលអ្នកអាចអង្គុយចុះជាមួយអ្នកដើម្បីឆ្លើយសំណួររបស់អ្នក ជួយអ្នកប្រៀបធៀបគម្រោងបំពេញពាក្យសុំនិងចុះឈ្មោះក្នុងការរ៉ាប់រងទាំងអស់ដោយឥតគិតថ្លៃសូមចូលមើល localhub.healthcare.gov ដើម្បីស្វែងរកទីតាំងអ្នកផ្ដល់ជំនួយចុះឈ្មោះដែលនៅជិតបំផុតថ្ងៃចុងក្រោយដើម្បីចុះឈ្មោះក្នុងការធានារ៉ាប់រងឆ្នាំ 2015 គឺថ្ងៃទី 15 ខែកុម្ភៈឆ្នាំ 2015 ប្រសិនបើអ្នកខកខានការផុតកំណត់នេះអ្នកមិនអាចចុះឈ្មោះសម្រាប់គម្រោងនៃការធានារ៉ាប់រងសុខភាពជាឯកជនដោយប្រើប្រាស់ទីផ្សារ Marketplace រហូតដល់អំឡុងពេលការចុះឈ្មោះលើកក្រោយការលើកលែងតែមួយគត់គឺលុះត្រាតែអ្នកមានលក្ខណៈសម្បត្តិគ្រប់គ្រាន់សម្រាប់អំឡុងពេលការចុះឈ្មោះពិសេស សម្រាប់បញ្ជីនៃព្រឹត្តិការណ៍ដែលប្រហែលអាចមានលក្ខណៈគ្រប់គ្រាន់សម្រាប់អ្នកអំឡុងពីការចុះឈ្មោះពិសេសសូមចូលមើល healthcare.gov សូមអនុវត្តឥឡូវនេះដោយចាប់ផ្ដើមពីឆ្នាំ 2014 ប្រជាជនភាគច្រើនបំផុតត្រូវបានតម្រូវឲ្យមានការធានារ៉ាប់រងសុខភាព ប្រសិនបើពួកគេមិនមានពួកគេប្រហែលអាចត្រូវបង់ថ្លៃ សូមប្រកាសថាចុះឈ្មោះមុនថ្ងៃទី 15 ខែកុម្ភៈឆ្នាំ 2015 សូមចុះឈ្មោះនៅថ្ងៃនេះសូមអរគុណ